កុំឆ្មាងអាងបុណ្យស្រដីអើយទុនអើយពលពីងអើពីរុងខ្លួនអ្នកនឹងថ្កាងនឹងឡើងអើយសាំងយួងកុំឆ្លៀតនោមឆ្លួងញុះញង់អើយអ្នកធំអើយកុំស្អប់ស្អប់អ្នកតូចបើឃើញគ្នាខូចញើយគួរគិតអប្រមមទូងគ្នាតិចតូចផ្ដួចឡើងហើយជីជាធំផ្សែងពូតជាដុំផ្លុំឆេះងើយជាភ្លើងងើយកុំភ្លើនភ្លេចខ្លួនខ្លួនចេះសាំងចិនយួនអើយកុំចោលអោខ្មែរយើងកុំធ្វើក្រអឺតកុំពើតណៃកុំពើងកុំពាំងស្បែកជើងចូលវត្តណៃលោកសងអើយដោះមុខដាក់ឆាត់អោនកាយប្រតិបត្តិណៃលំអត់អោអោអងកុំស៊ីតាមក្លៀនកុំហ៊ានណៃតាមចង់កាន់ច្បាប់ស្រុកហ្វ្រង់កុំបងអើយសាំងស្នាងអើយកុំចង់ថ្កើងពេកកុំលើកដំណេកញើយអើយហ៊ូងមេអហ៊ូងបាតែងខ្លួនអើយល្មមមើលពូជញើយពងសាសង្ខេបនិធិងតារឿងផ្កាប់ម៉ាយបុណ្យស័ង្ហើយបើទៅជារៀងប្រាជ្ញាវៃឆ្លៀងអើយគូវៀងអងអោឆ្លងឆ្លាំងអោឆ្លៀតរែកពុនបើធ្ងន់ហើយសំដាំងខំរកមាសប្រាំងអោក្រណៃទន់ចាយងា